យាយនួនគាត់ឃើញថាកូនគាត់មានអប់សុខក្នុងចិត្តបើប្រសិនជាមានគូស្រករទៅហើយចេះស្រឡាញ់គ្នាផងនោះមុខជានឹងបាត់មងសៅពុំខានបើដូច្នោះហើយតောင်းគាត់រិះរកឧបាយកលផ្ដាច់នាងវិធីវីពីបុនធឿនចឹងព្រោះគាត់យល់ថាការជំពាក់ពាក្យគ្នាយ៉ាងនេះជាឧបសគ្មិនឲ្យអ្នកផងគេចូលមកនិយាយដណ្ដឹងកូនគាត់បានទេមិនយូរប៉ុន្មានស្រាប់តែទេសកាលណែនាំឲ្យគាត់ជួបនឹងឱកាសដែលគាត់ខំរកនោះភ្លាមយាយនួនគាត់មានសម្លាញ់ម្នាក់ឈ្មោះយាយច័ន្ទស្ត្រីនេះតាំងផ្ទះនៅភូមិវត្តសង្កែមិត្តទាំងពីរនាក់នេះតែងទៅមកគ្រប់គ្នាមិនសូវដាច់ទេមានថ្ងៃមួយក្រោយពីថ្ងៃដែលយើងនិទានក្នុងភាគមុន4ខែមកគេឃើញស្ត្រីចាស់កាត់សក់ជ្រងអាយុប្រហែលជាង60ហើយតែរឹងពឹងនៅឡើយដូនចាស់ដែលស្លៀកខៀនពណ៌ស្បែកតុកែពាក់អាវផាប៉ានសពៀនីក្រមាទេសឯកដែលនោះបានបញ្ឈប់រមោនៅចំមុខផ្ទះយាយនួនហើយគាត់ក៏ដើរចូលទៅកាន់គេហដ្ឋាននេះបន្តិចក្រោយមកគេឮសូរមាន់យាយនួនស្រែកថាអាវីអើយអ៊ំច័ន្ទឯងគេមកលេងឯណាប្រអប់ស្លាយកមកថាហើយគាត់ក៏បែរមុខឆ្ពោះទៅកាន់មិត្តគាត់អញ្ជើញច័ន្ទអញ្ជើញមកលើកន្ទេលមកអង្គុយលើក្តារមិនកើតទេប្រឡាក់ខៀនអស់ហើយយាយច័ន្ទឆ្លើយថាមិនអីទេក្តារនេះរលោងស្រិលអង្គុយត្រជាក់ស្រួលណាស់ខណៈនោះនាងវិធវីលើកហឹបស្លាមកដាក់នៅមុខភ្ញៀវទើបនាងលើកដៃសំពះជម្រាបសួរអ៊ំយាយច័ន្ទដែលភ្នែកសម្លឹងរាងកាយនាងយុវតីមិនដាច់ក៏ឆ្លើយថាស្វាយព្រះក្មួយយីក្មួយឯងកើតអីក៏ស្គមស្លឹកស្លាំងម្លេះខ្ញុំអត់ឈឺស្កាត់អីទេអ៊ំយាយច័ន្ទចាប់មលូមួយសន្លឹកមកបៀកផ្ចិតចង់ពោមទៅក្នុងមាត់ហើយទើបទំពាបណ្ដាបែរនិយាយទៅកាន់ស្ត្រីម្ចាស់ផ្ទះបណ្ដាយីឯងយើងចុងខែអាសត់ហើយក៏នៅមានភ្លៀងមេធំធំម្លេះខ្ញុំចូលចិត្តតែភ្លៀងធំធំអញ្ចឹងបើភ្លៀងរួយវាស្រស់ដីតែម្ដងឯភ្លៀងរលំធ្វើឲ្យធុញអប់សុកណាស់ចាស់អញ្ចឹងមែនថាហើយយាយច័ន្ទទីងកន្ធមកស្ដោះទឹកមាត់ពោះឈាមឬសូច្រោចច្រោចរួចយកកូនកន្សែងក្រហមមួយមកជូតមាត់ទើបចាប់និយាយតទៅទៀតខ្ញុំមកជួបនួនឯងនេះព្រោះចង់និយាយការបន្តិចយាយនួនងាកមុខទៅចំកូនគាត់ហើយថាអាវីឯងមិនដោយឲ្យកំផៃដាំក្តារតែម្នាក់ឯងមិនកើតទេត្រូវឯងទៅមើលផងទើបល្អនាងវិធវីទទួលសម្ដីម្ដាយហើយក៏ដើរចេញពីទីនោះមិនថាអ្វីឡើយចិត្តនាងនឹកបារម្ភមិនដឹងថាយាយច័ន្ទនេះមកចាក់រុកម្ដាយខ្លួនដោយបរិយាទេត្រង់នេះស្ត្រីចាស់ទាំងពីរឈប់ស្ងៀមមួយស្របក់ធំហាក់ដូចជាចង់សម្លឹងមើលក្នុងចិត្តគ្នាទៅវិញទៅមកយាយនួនគាត់ឆ្លៀតឱកាសនេះដើម្បីបៀកមលូមួយម៉ាត់លោះបានទំពាស្ដោះក្នុងគន្ធម្ដងហើយទើបសួរទៅយាយច័ន្ទថាមានការអ្វីច័ន្ទអើរឿងកូនចៅឯងនោះវាមិនដាច់ទៅហើយឯងចាំបុនធឿនចេញពីរៀនទើបគិតគូផ្សំផ្គុំវាឬយ៉ាងណាអើច័ន្ទអើយខ្ញុំលាក់បាំងអីឥឡូវដូចច័ន្ទឯងដឹងស្រាប់ហើយឪពុកបុនធឿនធ្លាក់ខ្លួនក្រហើយមានសង្ឃឹមតែលើបិវត្តបុនធឿនតែម្យ៉ាងដូចគេសង្ឃឹមផ្កាយលើមេឃអញ្ចឹងបើសិនបើខ្ញុំមានកូនតែមួយមានរំពឹងតែលើវាលុះជារៀបភាពមកដល់ខ្លួនបើបើសិនខ្ញុំឲ្យទៅថៃបុនធឿនទៅថៃបន្ទឿនបន្តិចគេឆ្លាស់ទៅធ្វើការនៅខេត្តនេះបន្តិចទៅខេត្តនោះ
ឯប្រពន្ធតោងទៅតាមប្តីចំណែកខ្ញុំនឹងនៅម្នាក់ឯងឥតនរណាជាពំនឹកនេះម្យ៉ាងយ៉ាងទៀតបុណ្យធឿននេះធ្លាក់ក្រហើយម្លេះសំនឹងចិញ្ចុបយកធឿនធានដែលខ្ញុំនឹងឲ្យទៅកូននោះទៅសំអំណរមិនខានកូនខ្ញុំធ្វើម្តេចនឹងបានសេចក្តីសុខដោយនិយាយវែងយ៉ាងនេះទឹកមាត់ក្រហមប្រតាក៏ពុះគោពេញមាត់ធ្វើឲ្យសំដីលឺលលលដូច្នោះលោកយីនួនគាត់ស្ដោះមួយច្រត់ទើបយាយច័ន្ទឆ្លើយកាត់ថានួនឯងនិយាយយ៉ាងនេះចំជាត្រូវហើយបើប្រសិនជាខ្ញុំដូចនួនឯងវិញខ្ញុំក៏ផ្ដាច់ដែរគិតមើលសពសពទៅយើងមិនទាន់ស៊ីស្លាបញ្ចប់ពាក្យឬទទួលវត្ថុអ្វីជាខាន់ស្លាក៏ទេដែរលើកនេះត្រូវយាយច័ន្ទគាត់ងាកទៅរកកន្ថាវិញលោកគាត់បានសម្រេចកិច្ចហើយទើបអ្នកម្ចាស់ផ្ទះតបទៅវិញច័ន្ទអើយខ្ញុំក៏គិតនឹងផ្ដាច់ដែរតែលោះមកតោះទុញមិនដឹងនឹងធ្វើដូចម្ដេចនឹងធ្វើសម្បត់ទៅប្រាប់ចឹកបុនធនភ្លាមទៅដូចជាឯងចិត្តអាក្រក់ពេកឮតែគេថាខាតស្រើភ្លាមក៏ថាផ្ដាច់កូនផ្ដាច់ចៅភ្លាមយាយច័ន្ទគាត់ក៏បើកភ្នែកធំធំហាក់ដូចជាសម្ដីនេះធ្វើឲ្យគាត់ឆ្ងល់ពន់ពេកគាត់ក៏ឆ្លើយចាំបាច់ប្រាប់គេធ្វើអ្វីយើងនៅតែស្គៀមធ្វើវាហីទៅបើនរណាគេចូលមកដណ្ដឹងយើងគិតមើលល្មមនឹងលើកក៏លើកឲ្យទៅអោនរណាអើយគេនឹងហ៊ានចូលដណ្ដឹងឯងនោះបើគេដឹងថាឯងនៅជាប់ពាក្យសម្ដីនឹងចិត្តបន្ធនទៅហើយយាយច័ន្ទគាត់សើចក្អាក់ក្អាក់ហើយឆ្លើយថានួនឯងនិយាយយ៉ាងនេះចំពេញជាខុសមានគេគិតចូលមកហើយតើឯងថាមិនទៅយាយនួនអរព្រឹបក៏កើចូលចិត្តឲ្យសួរទៅភៀវគាត់អ្នកណាគេចង់ចូលមកនោះយាយច័ន្ទខ្សឹបដាក់ត្រចៀកយាយនួនថាគឺចឹកណៃសៀនណៃសៀនតកែកណោតដាទន្លេនោះហ៎អើមានណៃសៀនណាពីបីឯងស្គាល់ចៅណៃសោតកូនគេនោះទេខ្ញុំធ្លាប់ឃើញវាតែពីតូចតូចឥឡូវនេះវាប៉ិនរកស៊ីណាស់ដូចឪពុកវាអញ្ចឹងខ្ញុំលឺដំណឹងថាបើចៅណៃសោតនេះវាមានប្រពន្ធទៅគេនឹងចែកឲ្យកណោត2ឡានកំញុង1និងដើមទុន10000នេះនៅមិនទាន់គិតមាសពេជ្រអ្វីទៀតផងយាយនួនគាត់ប្រព្រឹត្តភ្នែកញ័រហើយបែរសួរថាណៃសោតនោះវាកើតឆ្នាំអីណោះយាយច័ន្ទដែលហាក់ដូចជាចាំតែពាក្យសួរនេះនឹងអាចឆ្លើយនោះក៏ប្រាប់ទៅវិញភ្លាមថាឆ្នាំជូតថ្ងៃអាទិត្យខែស្រាប់យាយនួនគាត់ទទួលទន្ទេញហាក់ពុំចង់ឲ្យភ្លេចឬមួយដោយហេតុដែលគាត់ធ្លាប់ទន្ទេញធัวក្នុងពេលអបោសត់នោះក៏មិនដឹងឆ្នាំជូតថ្ងៃទឹកខែស្រាប់ឆ្នាំជូតថ្ងៃទឹកខែស្រាប់យាយច័ន្ទគាត់សួរប្រសិនណាគេចូលមកមែនឯងព្រមទេមើលទៅអើចាំមើលស្រួលបួសិនទុកដាក់កូនចៅនីមួយៗមិនងាយទេសម្ដីយាយនួនយ៉ាងនេះដូចជាគ្រាន់តែការពៀឲ្យល្អពីខាងក្រៅទេនៅល្ងាចនោះឯងកាលបើយាយច័ន្ទលាគាត់ចុះទៅយាយនួនក៏រស់រាន់រៀបខ្លួនហើយកាន់មលូបារីមួយសងដាក់លើជើងពៀននិងពៀនមួយគូដើរតម្រង់ទៅកត់លោកគ្រូអានវត្តពូក្នុងដែលប្រនិន្ទបីខាងហោរាសាស្ត្រនិងមន្តអាគមស្ដោះព្រោះជាដើមដល់ហើយយាយនួនក៏ចូលទៅថ្វាយបង្គំព្រះភិក្ខុអង្គនេះដែលមានសង្ឃដីកាសួរមកយាយមានធុរៈអ្វីខ្ញុំព្រះករណាមកយកមលូស្លាបារីនេះមកប្រគេនលោកគ្រូម្ចាស់ហើយសូមនិមន្តលោកគ្រូម្ចាស់មើលដួងចិត្តាកូនខ្ញុំព្រះករណាព្រោះខ្ញុំព្រះករណាចង់ឲ្យវាមានគូស្រករលោកគ្រូអានក៏ទាញវត្តពន្ធបោះលៀតមកប្រហោះស្ដាំលោកកាប់ជេរម្ខាងយីនួនគាត់ក៏លើកពៀនស្លាបរិយទៀនដាក់លើជេរម្ខាងទើបលើកដៃប្រណម្យឡើងជាថ្មី
រួចហើយលោកគ្រូអានក៏ទាញក្តារឈ្នួនមួយធំដែលទុកនៅក្របសំណឹងរើសយកដីសមួយដុំហើយមកគង់នៅចំពោះមុខជីនួនទើបមានសង្ឃដីកាថាយាយកូនយាយកាលឆ្នាំអ្វីលោកម្ចាស់វាឆ្នាំរោងខែពិសាខថ្ងៃអង្គារលោកគ្រូអានកត់លើក្តារឈ្នួនរួចហើយទើបសួរទៀតថាតើខាងប្រុសនោះវាឆ្នាំអ្វីឆ្នាំជូតថ្ងៃអាទិត្យខែស្រាប់លោកគ្រូអានក៏វាលេខអត្តមួយសន្ទុះទើបមានសង្ឃដីកាថាយីយាយលេខប្រសើរណាស់តើតាំងតែពីអាត្មាចេះមើលហៅមកពុំដែលឃើញលេខនរណាប្រកបគ្នាអ្វីម្ដងម្លេះទេបើដូច្នេះខ្ញុំបកកណាសូមផ្សងចាក់កំពីមើលម្ដងទៀតលោកគ្រូអានក៏ក្រោកឈរទាញកំពីសាស្ត្រាហើយស្រាយលៀតក្របបញ្ចេញឲ្យឃើញស្លឹករឹតលៀតស្លឹកមាសភ្លឺរំទៀលដែលមានខ្សែចំណងពណ៌បៃតងក្រហមលឿងចាក់ឆ្លាស់គ្នាល្អចម្លែកលោកលើកកំពីនេះដាក់លើតោកឈើមួយលៀបឆ្នាំខ្មៅលម្អដោយភ្ញីដាំខ្យងហើយលោកលោកយកទៀនក្រមួនខ្មុំមួយដែលជានួនបានយកមកប្រគិនមកអុជបិទនឹងក្របតោករួចស្រេចលោកក៏មានសង្ឃដីកាអញ្ជើញយាយចាក់ទៅជីនួនគាត់លើកហាត់សំពះគ្រប់3ដងហើយគាត់ស្ទួយតោកំពីនោះដាក់លើក្បាលដៃឆ្វេងគាត់ទប់តោកដៃស្ដាំគាត់យកកន្លះធូបចាក់ជ្រៀតទៅក្នុងស្លឹករឹតរួចទើបគាត់ប្រគិនតោកំពីនោះទៅព្រះថេរៈពីខោនេះក៏ទាញសាស្ត្រាយកមកលៀតមើលត្រង់កន្លែងដែលកន្លះធូបសៀតចង្អុលរឿងត្រង់ព្រះមហោសថទៅជួបនឹងនាងអមរាហើយមានព្រះហរតីស្រឡាញ់នាងនេះពន់ប្រមាណលោកបានអានសពគ្រប់ហើយលោកមានសង្ឃដីកាពញ្ញុលថាតាមអាត្មាយល់ថាជាគបប្រសាក្រៃលែងអោព្រះភិក្ខុអើយទំនេរក្បួនតម្រានិងពាក្យអធិប្បាយតាមគម្ពីររបស់លោកដែលជាអ្នកត្រួតត្រងព្រះសាសនានៃព្រះបរមគ្រូនោះបែរទៅជានាំជន់ពីអ្នកដែលមានសេចក្តីស្នេហាទៅមកយ៉ាងធំបំផុតឲ្យខានបានជួបគ្នាទៅវិញហាក់ដូចជាលោកជួយច្រានគូសង្សារនេះពំលាក់ទៅរំដៅទុកសង្រេងនិយាយនួនកាលបើលឺសង្ឃដីកាលោកគ្រូដូច្នោះហើយគាត់មានចិត្តសោមនស្សឥតឧបមាគាត់ជាជើងឈានមកដូចជាស្រាអស់ទាំងខ្លួនប្រាណគាត់ព្រោះគាត់ដឹងថាថៅកែនៃសៀននេះមានទ្រព្យស្ដុកស្ដម្ភណាស់ហើយចៅនៃសោទៀតគាត់ក៏ធ្លាប់ឮអ្នកផងគេសរសើររាល់មាត់ថាជាក្មេងកំឡោះមានរូបរាងស្អាតបាតចេះចង់មានចង់បានហើយថែមទាំងចេះប្រតិបត្តិឪពុកម្ដាយផងអោហៅគាត់ប្រសើរសែនគាត់ប្រសើរជីនួនគាត់ខ្សឹបក្នុងចិត្តធៀបផ្ទឹមនាមយុវជនទាំងពីរនៃសោតវិធវីវិធវីនៃសោតយីឈ្មោះទាំងពីរនេះសំភារណាស់តើម្លេះដល់បានគ្នាជាប្តីប្រពន្ធទៅហើយបើសិនជាបន្តាទៅណាមកណាសឹងមានអ្នកផងគេនឹងរបូតមាត់ថាយេះមិនខាននិយាយមុខញញឹមពព្រឹមបិទមាត់ស្ទើរមិនចិត្តដើរពង្រាយសេចក្តីសប្បាយទៅលើស្មៅតាមផ្លូវចេញពីវត្តដូចជាអ្នកព្រោះស្ទើររយគ្រាប់ធញ្ញជាតិទៅក្នុងស្រែប្រហែលជាមួយសប្តាហ៍ក្រោយមកជីនួនគាត់ទប់នឹងសេចក្តីរំខានដោយទន្ទឹងចាំផ្លូវយាយច័ន្ទពំបានគាត់ក៏ឡើងជិះរមាក់ឈ្មោះទៅផ្ទះសំឡាញ់គាត់ច័ន្ទអើយលេខវាល្អណាស់ខ្ញុំមិនថាអីទេឲ្យគេចូលមកចោះ